ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអែមណាស់ចប់ជុំភ្លាមនាយចាំបង្ហាញមុខគូស្នេហ៍មុខស្អាតដូចកូនកាន់អញ្ចឹងចាសអ្នកគ្រប់តរជាច្រើនសុទ្ធតែដឹងថាមានការភ្ញាក់ផ្អើលមួយក្នុងចង្កោមអ្នកប្រើប្រាស់បណ្ដាញសង្គមនិងអ្នកនិយមតាមដានរឿងរ៉ាវសិល្បៈ ខណៈគេឃើញតារាចម្រៀងនេះជើមបានដាក់រីឡេសិនស៊ីបឬទំនាក់ទំនងជាមួយនារីរូបស្រស់ម្នាក់ដែលមិនមែនជាតារាសម្ដែងសាច់ខ្ចីអូនហ្វាទៅវិញអ្នកគ្រប់តរបង្ហាញការងើយឆ្ងល់ព្រោះនេះជើមធ្លាប់ធ្វើឲ្យបរោះបរោះជាច្រើនច្រណែនដោយសាររូបគេមានសង្សារសាច់ខ្ចីដូចជាអូនហ្វា ស្រាប់តែពេលនេះតារាចម្រៀងមានប្រភពចេញពីតារាកំ្លែងរូបនេះបានដាក់ relationship លើបណ្ដាញសង្គម Facebook ជាមួយតារាស្រីរូបស្រស់ម្នាក់ទៀតទៅវិញតើរឿងនេះយ៉ាងណាទៅវិញនេះជាចម្ងល់របស់អ្នកគ្រប់គ្រងនិងមហាជនទូទៅគេដឹងថាទោះមិនទាន់មានគម្រោង ចូលរោងការក៏ពិតមែនប៉ុន្តែចំណងស្នេហ៍របស់នាយចឹមនិងអូនហ្វាក៏មានការទទួលការដឹងឮនិងយល់ព្រមពីសំណាក់ចាស់ទុំទាំងសងខាងផងដែរម្យ៉ាងគេក៏សម្គាល់ឃើញថាគូស្នេហ៍ដូចជាអូនហ្វានេះតែងតែនៅជាមួយនាយចឹមផ្ដល់កម្លាំងចិត្ត បរោះជាគូស្នេហ៍របស់ខ្លួនទោះជួបរឿងអាស្រូវបែបណាក៏ដោយខណៈចំណងស្នេហ៍របស់អ្នកទាំងពីរកំពុងទទួលបានការសារតបពីសំណាក់អ្នកគ្រប់គ្រងជាច្រើនស្រាប់តែមានរឿងគួរឲ្យភ្ញាក់ផ្អើលកើតឡើងដោយប៉ុន្មានថ្ងៃនេះនាយចឹមបានដាក់ relationship ជាមួយតារាស្រីរូបស្រស់ម្នាក់ជាសាធារណៈ ក្រោយពីពួកគេបានថត MV រួមគ្នានៅក្នុងបទចម្រៀងរបស់នាយចឹមដែលមានចំណងជើងថាថ្លៃទឹកដោះទោះបីជាយ៉ាងណាជំវិញបញ្ហានេះមិនទាន់អាចសុំការបញ្ជាក់ពីតារាចម្រៀងប្រចាំផលិតកម្មសានដេនាយចឹមបាននៅឡើយសូមបញ្ជាក់ថាតារាចម្រៀងមានប្រភពពីភ្នំស្រង់ខេត្តកំពង់ស្ពឺរូបនេះ ត្រូវបានគេមើលឃើញថាជាតារាចម្រៀងដែលមានរឿងអាស្រូវស្នេហាច្រើនទោះបីជារូបគេមានវ័យក្មេងយ៉ាងណាក៏ដោយហើយមានរឿងស្នេហាក៏បណ្ដាលឲ្យរូបគេរងនៅបញ្ហាដល់ខ្លួនផងដែរនេះពេលកន្លងមកមានការកត់សម្គាល់ថា អតីតសង្សាររបស់នាយចឹមសុទ្ធតែជាស្រីស្អាតសាច់សខ្ចីទាំងអស់ជាស្ដែងដូចជាតារាសម្ដែងអ៊ីមេងលីនិងតារាសម្ដែងអូនហ្វាជាដើមចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាន នឹងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា